បាទសូមគោរពជម្រាបសួរបាទពុកម៉ែបងប្អូនជាទីរាប់អានខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងជើងថាបាទផ្ការីគ្រប់រដូវអកញ្ញាលៀនអាភីកានីនទំលីរឿងបាទធ្លាប់បាទសីតារាសម្ដែងតួកុនហើយពេលនេះថែមទាំងមានបាទប្រិយមិត្តបានជ្រាបរួចមកហើយថាក្រោយការលែងលះជាមួយនឹងអតីតតារាសម្ដែងអ្នកនាងបាកែវបាទវលៈរួចមកអកញ្ញាលៀនអភិគនីនក៏បានធ្វើទីសែនប្រេនតាមប្រពៃណីជាមួយនឹងអ្នកលក់ដូរតាមអនឡាញដ៏ល្បីគឺអ្នកនាងយូលីណាតាបាកាលពីថ្ងៃទី26ខែមិថុនាឆ្នាំ2022ក្រោយសែនប្រេនពួកគេក៏បានដឹកបាននាំគ្នាទៅចុះសម្បត្តិបាទពីពីពីខ្ល้ายជាប្រៃប្រព័ន្ធចប់ច្បាប់ដោយឡែកអ្នកនាងកែវលាក្រោយវិលែងលះជាមួយនឹងអកញ្ញាលីណាភីកានីនមកអ្នកនាងក៏បានភ្ជាប់ពាក្យជាមួយនឹងបរិសម្នាក់កាលពីពាក់កណ្ដាលខែមេសាឆ្នាំ2022កន្លងទៅនេះតែមិនទាន់បានខ្ល้ายជាប្តីប្រពន្ធនៅឡើយអ្នកមេម៉ាយកូន4រូបនេះក៏បានបញ្ជាក់ថានាងមិនទាន់បានរួមរស់ក្រោមដំបូលជាមួយគ្នាទេទោះពួកគេមានដៃគូបានរៀងៗខ្លួនក៏ពិតមែនតែចំនួនរបស់ពួកគេកើតឡើងជាហោហែដោយកាលពីប៉ុន្មានខែមុនទើបតែមានបញ្ហាជាមួយគ្នារៀងស្ងប់ស្ងាត់មួយរយៈស្រាប់តែពេលនេះមានរឿងថ្មីបាទជាមួយគ្នាម្ដងទៀតពេលបាទអកញ្ញាលីអភិកានីនបាទទៅមើលកូននោះអ្នកនាងកែវលាក់បានឡាយវីដេអូនិយាយអត់សំចៃដោយប្រើពាក្យអសុរោះជាច្រើនដោយឡាយចាប់អ្នកនាងបានបង្ហោះរូបជាមួយនឹងកូនស្រីអមដោយសារថា Good morning ខ្ញុំបាអ្នកដាំខ្ញុំអ្នកស្រោចទឹកបាពេលដែលផលចង់មកបេះផ្លែមិនអាចទេអាក្អូនបាឆ្លងស័កសពបាបងសិនទៅបងងាកមកមើលលៀនអភិគនីនក៏បានឡាយត្រឡប់ទៅវិញក្នុងនោះលោកក៏បានលើកឡើងថាគ្រាន់តែរឿងទៅមើលកូនក៏មិនបានទៀតចុះលោកខំចិញ្ចឹមឡើងប៉ុនណានៃអស់ហើយគ្រាន់តែខានចិញ្ចឹម6ខែសោះអត់ចង់ទៅមើលកូនទេឆ្លៀតក្នុងការឡាយឆ្លើយតបទៅអតីតបព្វជិយានោះលោកអកញ្ញាលីភីកានីនក៏បានទម្លាយរឿងដ៏រសើបមួយថាខ្លួនមិនមែនតារាសម្ដែងទេតែខ្លួនដឹកនាំបាទអ្នកសម្ដែងខ្លួនបាទធ្លាប់បាទសម្ដែងធ្លាប់បាទឆៃអ្នកតួកុនលោកថាលីភីកានីនទីតាមសម័យល្បីអ្នកចម្រៀងយកប្រពន្ធអ្នកចម្រៀងសម័យល្បីតួកុនយកអ្នកតួកុនសម័យអនឡាញយកអនឡាញមកដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា like និង subscribe ទៅកាន់ channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា